ម៉ោង20ម៉ោងនៅក្នុងស្ថានីយ៍វិទ្យុសំឡេងព្រះធម៌ FM 102.70 MHz វិទ្យុព្រះពុទ្ធសាសនាមោតសៈភវតោរហតោសម្មាសម្ពុទ្ធេសៈនមោតសៈភវតោរហតោសម្មាសម្ពុទ្ធេសៈនមោតសៈភវតោរហតោសម្មាសម្ពុទ្ធេសៈខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីក្រាបថ្វាយបង្គំនមស្ការព្រះជុំ3នៃព្រះត្រៃរតគឺបានដល់ព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមតប្រសើរពួងខ្ពស់លើលោកករតនៈឯណានេះមួយស្មើដោយរតនៈទាំង3ពុំមានឡើយក៏សូមក្រាបថ្វាយបង្គំអ្នកមាសិកាសម្ដេចព្រះសង្ឃរាជទាំង2គណៈព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់នៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងជាថ្លាក្រាបថ្វាយបង្គំអ្នកមស្ការបងគ្រូព្រះសាសនមុនីហឹមបន្ធឿនដែលជាព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងជាថ្លាអំពីចម្ងាយដែលគណៈពេលនេះបងគ្រូកំពុងតែមានប្រវត្តិមាននៅឯប្រទេសភូមិផងដែរគណៈក្រាបថ្វាយបង្គំអ្នកមស្ការបងគ្រូព្រះអនុប្រធានគ្រប់ព្រះអង្គគណៈដោយសេចក្តីគោរពកោតក្រែងជាថ្លាក្រាបថ្វាយបង្គំអ្នកមាសិកាព្រះគ្រូធម្មិចាព្រះធម្មិចាព្រះថេរានុថេរៈគ្រប់ព្រះអង្គគណៈដែលមានព្រះវត្តមាននៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងជាថ្លាក៏សូមចម្រើនពរដល់លោកយាយគ្រូលោកតាគ្រូនៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាតាមបណ្ដាខេត្តនានាទូទាំងប្រទេសកណ្ដាលដោយការរាប់អានជ្រះថ្លាចម្រើនពរដល់លោកយាយលោកតាសិលវ័នសិលវតីនៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាតាមបណ្ដាខេត្តនានាសាខានានាទូទាំងប្រទេសដោយការរាប់អានជ្រះថ្លាបានពោញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសគណិចាប្រុសស្រីទាំងអកណាដែលតែងតែតាមដានស្ដាប់ប្រធរណាដែលយើងផ្សាយតាមវិទ្យុក៏ដូចជាតាមបណ្ដាញសង្គម Facebook ណាដោយការរាប់អានជ្រះថ្លាបងប្អូនក្នុងរយៈយុគនេះកម្មវិធីបដិបត្តិសមថកម្មដ្ឋានក៏ដូចជាវិបស្សនាកម្មដ្ឋានក៏យើងនឹងបន្តទៀតហើយគណៈជួបនៅព្រះករុណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទគណៈតាមពេលកំណត់ណាគឺចាប់ពីម៉ោង8ដល់ម៉ោង9
ដែលក្នុងរាត្រីយប់នេះមានវត្តមានខ្ញុំគណៈអាត្មាភិបណាមួយព្រះអង្គហើយក៏យើងមានវត្តមានញោមឆេងវ៉ាងមួយរូបផងដែរបងដែរគណៈពេលនេះខ្ញុំគណៈអាត្មាភិបនិងញោមឆេងវ៉ាងកំពុងតែមានប្រវត្តមាននិងវត្តមាននៅក្នុងបន្ទប់ផ្សាយនេះផ្ទាល់តែម្ដងបងគេថាគណៈហើយក្នុងរាត្រីយប់នេះផងដែរនៅក្នុងកម្មវិធីក៏យើងអត់បើកនៅប្រព័ន្ធទូរស័ព្ទដែរញាតិញោមហ្នឹងហើយគឺយើងសំដែងប្រធមចាំអត់ពោណាហ្នឹងហើយគឺយើងសំដែងប្រធមដែលញាតិញោមពុទ្ធបរិស័ទបានដឹងហើយថាប្រធមដែលយើងសំដែងកន្លងមកដោយមានវត្តមានខ្ញុំគណៈអាត្មាភិបជាមួយនឹងលោកយាយគ្រូណាធម្មចារ្យឆោមម្ដំមនីណាព្រោះថ្ងៃពុទ្ធនិងថ្ងៃពហស្បតិ៍គឺវត្តមានក្នុងការសំដែងពធរបស់លោកយាយគ្រូឆោមម្ដំមនីដល់ទៅគាត់អញ្ជើញមកមានធុរៈផ្ទាល់ខ្លួនអត់បានជើញមកអញ្ចឹងទៅក៏យើងមានគ្រូណាសំដែងជំនួសគាត់ណាអញ្ចឹងទៅប៉ុន្តែក៏មិនបានលើកប្រធានបទបានលើកប្រធានបទទៅតាមអ្វីដែលគាត់លើកឡើងដែរណាបងព្រោះប្រធានបទលោកយាយគ្រូសំដែងដល់ឋានៈឧត្តមវិបស្សនាអញ្ចឹងទុកឲ្យលោកយាយគ្រូសំដែងអញ្ចឹងទៅហើយរីឯចំណែកគ្រូដែលមកជំនួសនៅក្នុងការសំដែងគឺខ្ញុំគណៈអាត្មាភាពអញ្ជើញក៏ដូចជាឲ្យគាត់សំដែងទៅតាមអ្វីដែលនឹងអាចលើកយកមកសំដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទស្ដាប់ចឹងទៅបងដើម្បីជាប្រយោជន៍ក្នុងការបដិបត្តិនៅត្រធរបងឥឡូវនេះក៏ឃើញថាយើងអញ្ជើញញោមឆេងវាងមកសម្ដែងអញ្ចឹងខ្ញុំគណៈធម្មភិបនឹងបកគលនៅកម្មវិធីនេះជូនដល់ញោមតែម្ដងណាចង់លើកពធសម្ដែងជូនដល់ញាតិញោមពុទ្ធបរិស័ទយ៉ាងណាយ៉ាងណាសូមអញ្ជើញតែម្ដងឥឡូវបងគណៈជាបឋមក៏សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យមានពុទ្ធរតនៈព្រមទាំងព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាទូម្ចាស់នមស្ការយ៉ាងណាខាងដើមខ្ញុំកណារសូមបងអោនចិត្តនមស្ការតាមលំដាប់លំដោយយ៉ាងដូចនេះដែរចឹងលោកម្ចាស់បានជម្រាបពុទ្ធបរិស័ទហើយតែថ្ងៃនេះយើងអត់បានបើកប្រព័ន្ធទូរស័ព្ទដើម្បីទទួលពុទ្ធបរិស័ទទេណាគឺសំដែងធម៌ហ្នឹងយកតែម្ដងហ្នឹងឯងគ្រាន់តែការបដិបត្តិនៅសមាធិនេះយើងសង្កេតឃើញថាសម័យឥឡូវណាអ្នកគោរពប្រតិបត្តិទៅមិនសូវជាមានបានសម្រាប់មគ្គផលអីចឹងទៅទៅពុទ្ធបរិស័ទខ្លះគាត់ឆ្ងល់គាត់ថាក្នុងសម័យពុទ្ធកាលគ្រាន់តែបានស្ដាប់ណាធួអំពីព្រះដ៏មានពុភៈត្រឹមតែមួយគាថាឬក៏ពីរគាថាក៏បានសម្រេចនូវមគ្គផលចុះចំនួនឥឡូវគាត់ស្ដាប់ប្រសងសំដែងពធទេសនានឹងជាច្រើនក្រេប៉ុន្តែហេតុអ្វីបានជាគាត់មិនអាចសម្រេចអ្វីបានអញ្ចឹងក៏សួរថាតើមកពីមូលហេតុអ្វី
យោងទៅតាមពុទ្ធសាសនាព្រះអង្គសំដែងណាតាកតងទៅនឹងសត្វលោកយើងនឹងហៅថាឧបនិស្ស័យណាដែលធ្លាប់បានកសាងសន្សំមកចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រៀបប្រៀបបរិស័ទទាំងឡាយហ្នឹងទៅនឹងផ្កាឈូកណាមាន4ដំណាក់កាលដំណាក់កាលទី1គឺផ្កាឈូកខ្លះនឹងគឺវាលូតផុតអំពីទឹកហើយចាយទៅហើយលូតផុតអំពីទឹកមកគឺថារងចាំតែទទួលពន្លឺព្រះអាទិត្យនោះគឺចាប់ផ្ដើមចាយណាចាប់ផ្ដើមរីកណាអញ្ចឹងប្រៀបឧបមាដូចជាសម័យពុទ្ធកាលហ្នឹងគឺលោកមានបញ្ញាចាស់ខ្លាបានកសាងបារមីមកគ្រប់គ្រាន់សមនឹងទទួលការត្រាស់ដឹងប្រៀបឧបមាដូចជាហ្នឹងឯងផ្កាឈូកដែលរងចាំតែទទួលពន្លឺព្រះអាទិត្យរះមកនឹងអារីកយ៉ាងណាបុគ្គលអ្នកដែលបានស្ដាប់ពធហើយត្រាស់ដឹងត្រឹមតែមួយគាថានឹងក៏យ៉ាងនឹងដែរមកពីឧបនិស្ស័យរបស់លោកអ្នកទាំងអស់នឹងគឺមានការកសាងសន្សំមកនឹងក្រាស់ក្រែលទៅហើយបុគ្គលមួយចំនួនទៀតនោះស្ដាប់ពធហើយក៏មិនបានសម្រេចមគ្គផលដែរគឺទាល់តែស្ដាប់ពធហើយយកធម៌នោះទៅគោរពប្រតិបត្តិព្យាយាមប្រឹងប្រែងក៏បានសម្រេចមគ្គផលក្នុងជាតិនោះទៅនោះលោកប្រៀបឧបមាដូចជាផ្កាឈូកហ្នឹងឯងដែលនៅប្រប្រះប្រប្រះនឹងទឹកហ្នឹងឯងអញ្ចឹងព្យាយាមលូតតែបន្តិចទៀតឲ្យផុតទៅពីទឹកបន្តិចទៀតមកគឺនឹងបានត្រាស់ដឹងហ្នឹងបានរីកនឹងគេនឹងឯងដែរហ្នឹងគឺប្រៀបឧបមាអញ្ចឹងទី2ទី3នោះលោកប្រៀបឧបមាដូចជាផ្កាឈូកដែលនៅក្នុងទឹកនោះឡើយហ្នឹងឯងអញ្ចឹងត្រូវការពេលវេលានឹងយូរគួរសមល្មមដែរណាបើទៅអាចលូតផុតអំពីទឹកនឹងទទួលនៅពន្លឺព្រះអាទិត្យហើយរីកឡើងបានយ៉ាងណាពុទ្ធបរិស័ទខ្លះនឹងគឺថាដូចជាជំពូកទី3នឹងអញ្ចឹងនឹងដូចជាផ្កាឈូកនៅក្នុងជំពូកទី3នឹងអញ្ចឹងគឺថាត្រូវការរងចាំពេលវេលានឹងរៀងយូរបដិបត្តិនឹងព្យាយាមប្រឹងប្រែងខ្លាំងបន្តិចទើបអាចណាលូតឡើងផុតអំពីទឹកហើយទទួលនៅពន្លឺគឺព្រះអាទិត្យនឹងឯងអញ្ចឹងទើបរីកឡើងបានណានឹងជំពូកទី3ហើយដល់ជំពូកទី4លោកប្រៀបឧបមាដូចជាការឈូកដែលទើបនឹងឯងគេហៅថាមានពន្លកណាពន្លកផ្កានៅជាប់នឹងភុកឬក៏ដោះចេញមកពីភុកនឹងបានបន្តិចចឹងទៅចឹងជួងការក៏ត្រូវសัตว์ដើកឬក៏ត្រីស៊ីចឹងទៅនឹងលោកប្រៀបឧបមាដូចជាសัตว์ខ្លះមានឧបនិស្ស័យនៅទុនខ្សោយមានសទ្ធានឹងក៏ខ្សោយជួងការជឿចឹងទៅណាកំពុងតែប្រព្រឹត្តរឿងនៅក្នុងធម៌ទេដូចជាចម្រើនសមាធិអីចឹងទៅដល់ទៅពេលឃើញទេវតានោះមកប្រាប់ថាអេអ្នកឯងគឺជាតួអង្គព្រះសិអាមេត្រីហ្នឹងឯងដែលនឹងត្រូវបានត្រាស់នៅក្នុងជាតិក្រោយស្រាប់តែក៏នៅលឺសូរអញ្ចឹងឃើញអញ្ចឹងក៏
ទទួលនៅពាក្យនឹងហើយស្បតែមានជំនឿថាអូអញព្រះសាមេត្រីមែនហើយហ្នឹងឯងជាតិក្រោយអញនឹងបានត្រាស់ហើយអាហ្នឹងក៏ទៅជាអញ្ចឹងទៅដែរណាអ្នកដែលមានសទ្ធានៅទុនស៊ីនៅទុនជ្រាយមិនបានពិចារណាហេតុផលហ្នឹងគឺអញ្ចឹងព្រោះអ្នកខ្លះអង្គុយសមាធិទៅគេហៅថាចូលទៅកាន់មជ្ឈាសមាធិនឹងឯងរមែងទៅឃើញនេះឃើញនោះអង្គុយយូរយូរទៅទៅជាតាំងខ្លួនទៅជាប្រអិនប្រព្រំអីចឹងទៅកូនស្ដាច់នេះស្ដាច់នោះអីចឹងទៅនឹងឯងនឹងក៏មានអញ្ចឹងទៅអាហ្នឹងគេហៅថាសទ្ធាខាងដើមហ្នឹងសទ្ធាខាងដើមទៅរោសមាធិហ្នឹងវាមានហើយប៉ិនដល់ទៅពេលអង្គុយស្រាប់តែឃើញអ្វីមួយចឹងទៅចាប់យកអារម្មណ៍នោះវាទៅជាយល់ខុសអីផ្សេងអញ្ចឹងទៅអាហ្នឹងសទ្ធារបស់សពសត្វសម័យឥឡូវហ្នឹងឯងវាមានសទ្ធាហ្នឹងខ្សោយនឹងរឿងមួយទៅរឿងទី2នោះហេតុការបច្ចុប្បន្នហ្នឹងគឺសទ្ធាមានហើយក៏ប៉ុន្តែការពើគោរពប្រតិបត្តិនៅសិលពីព្រោះរឿងសម្រេចមគ្គផលនេះសាធុជនទាំងឡាយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងក៏តាក់ទងទៅនឹងរឿងសិលដែរសូម្បីតែថាពុទ្ធបរិស័ទអ្នកចម្រើននៅសមាធិនោះក៏ត្រូវតែមានសិលដើម្បីបានជាបាតហើយចូលទៅកាន់សមាធិព្រោះសិលដែលបុគ្គលរក្សាដោយបរិបូរហើយរមែងញ៉ាំងសមាធិឲ្យកើតឡើងនឹងឯងបើមិនមានសិលជាខាងដើមទេគុណធម៌ទាំងឡាយនឹងឯងមិនចាំបាច់ពោលថ្វីដល់ទៅមគ្គផលទេក៏មិនអាចសម្រេចបានហើយសិលនោះទៅទៀតមិនមែនកាន់ដូរយើងសពថ្ងៃនឹងទេពីព្រោះយើងសពថ្ងៃនឹងច្រើនតែមានសេចក្តីប្រមាថប្រមាថឲ្យម៉េចណាដាច់កំអីដែរចាំទៅសុំសិលពីលោកវិញមកនឹងសិលនឹងគឺថាតើតែមានទំនុកចិត្តលើខ្លួនឯងថាតាំងអំពីអាត្មាអញរក្សាហើយគឺបរិបូរបរិសុទ្ធនឹងឯងគ្មានប្រព្រឹត្តប្រព្រឹត្តអីទេសិលរបស់អាត្មាអញសិលបែបហ្នឹងទើបលោកហៅថាសមគួរដល់ការសម្រេចមគ្គផលបានសិលដល់ថ្នាក់លះបង់ជីវិតនឹងឯងទើបសមគួរដល់ការទទួលនៅគុណធម៌សិលបែបនឹងទើបអាចញ៉ាំងបិតិឲ្យកើតឡើងបានដោយការពិចារណានៅសិលរបស់ខ្លួនហើយកើតនៅបិតិញ៉ាំងនៅបាមោជាឲ្យកើតឡើងញ៉ាំងនៅសមាធិឲ្យកើតឡើងបានតួតែសិលនឹងឯងមានសភាពបរិសុទ្ធស្អាតផូរផង់ណាដូចជាការរលឹកនៅសីលានុសតិឯនឹងរលឹកដល់គុណរបស់សិលបើសិនបើយើងលើកភ្នែនឡើងរលឹកដល់សើរបស់យើងកាលណាក៏ឃើញថាអសើរបស់អាត្មាអញអត់អាចជាទីតាំងនៃសមាធិបានទេនឹងគឺនឹងគឺថាมันអាចនឹងសម្រេចសមាធិបានអញ្ចឹងតែម្ដងនឹងឯងពីព្រោះសមាធិដែលកើតឡើងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងឲ្យតើតែមានសិលនឹងជាខាងដើមនឹងសិលដែលបរិសុទ្ធល្អហើយរមែងញ៉ាំងសមាធិឲ្យកើតឡើងបានអញ្ចឹងពុទ្ធបរិស័ទអ្នកដែលប្រាថ្នាគុណធម៌មានឈានណាសមាបត្តិអីជាដើមគប្បីជាអ្នកញ៉ាំងសើរបស់ខ្លួនឲ្យបរិសុទ្ធផូរផង់មិនមានសេចក្តីសៅមកទើបគ្រាន់តែពិចារណាសិលឡើងក៏មានបិតិបាមោជៈកើតឡើងក្នុងចិត្តថាអាត្មាអញគ្មានរឿងអ្វីដែលត្រូវក្រវល់ក្រវាយដោយសិលទេ
កិច្ចក្នុងសិលទាំងឡាយអាត្មាអញបានធ្វើដោយល្អហើយពីព្រោះថាតាំងអំពីអាត្មាអញសមាទានកាន់យកហើយកាលណាមានសតិសម្រួមរវាងប្រុងប្រយ័ត្នមិនឲ្យភ្លៀងភ្លាត់ដាច់នៅសិក្ខាបទមួយណាឡើយអញ្ចឹងដល់ទៅពេលខ្លួនមានសតិគ្រប់កាលសម្រួមគ្រប់កាលអញ្ចឹងឃើញថាសិលរបស់ខ្លួនបរិសុទ្ធអញ្ចឹងក៏ចិត្តនឹងចាប់ផ្ដើមមានបីទេណាប៉ាមកជាបះសិទ្ធិសុខៈកើតឡើងសមាធិក៏កើតឡើងព្រោះអាស្រ័យសិលនោះឯងអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងថាតស្មាតិហធ្វំឧត្តយៈអាតិមេវៈវិសោធេហិកុសលេសុធម្មេសុកោចាតិកុសលានំធម្មាណំសីលញ្ចៈសុវិសុទ្ធិយតិដ្ឋិចៈឧជុកាយៈតោខោទេឧត្តយៈសីលញ្ចៈវិសុទ្ធិយភវិសតិតិដ្ឋិចៈឧជុកាណាតតោថ្វាំងឧត្តយៈសីលញ្ចៈនិសយាចៈនិសយាយៈសីលេបតដ្ឋាយៈចត្តារោសតបថាណេភាវៃយាសេនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងបរិបចំពោះឧត្តយៈហមនីឧត្តយៈព្រោះហេតុនោះអ្នកគប្បីជំរះនៅសើខាងដើមនេះនៃកុសលធម៌ទាំងឡាយអ្វីដែលជាខាងដើមនៃកុសលធម៌ទាំងឡាយសិលដែលបរិសុទ្ធល្អនិងការយល់ដ៏ត្រឹមត្រូវគឺជាខាងដើមនៃកុសលធម៌ទាំងឡាយមនីឧតយៈការបើសើរបស់អ្នកបរិសុទ្ធល្អនិងការយល់ឃើញត្រឹមត្រូវហើយតអំពីនោះអ្នកអាស្រ័យសិលតាំងនៅក្នុងសិលហើយគប្បីចម្រើនសតបដ្ឋាន4នឹងឯងដើម្បីឈានទៅរកណាមគ្គផលណាពីព្រោះបុគ្គលមានសិលល្អហើយណាសម្រួមល្អហើយចម្រើននៅសតបដ្ឋានវិបស្សនាក៏រមែងណាប្រកបនៅមគ្គផលពីព្រោះអាស្រ័យសេចក្តីព្យាយាមនៅក្នុងសតបដ្ឋាន4ឯណានេះមួយមានណាវេទនានុបស្សមានកាយានុបស្សនាសតិប្បដ្ឋានវេទនានុបស្សនាសតិប្បដ្ឋានចិត្តានុបស្សនាសតិប្បដ្ឋានធម្មានុបស្សនាសតិប្បដ្ឋានអញ្ចឹងទៅអញ្ចឹងលើកអំពីសតិប្បដ្ឋាន4ទៅទៀតណាកាយានុបស្សនាសតិប្បដ្ឋានយើងនិយាយពាក្យអំពីកាយហ្នឹងហើយកាយនឹងតាមន័យនៅក្នុងព្រះអភិធម្មលោកចែកទៅគឺមាន4នឹងឯងមានបសាតកាយណាបានដល់កាយបសាតនឹងឯងរូបកាយបានដល់រូបទាំងអស់រូបទាំង28ហ្នឹងនាមកាយបានដល់ចិត្តចេតសិកនិងបញ្ញត្តិកាយបានដល់សមូហបញ្ញត្តិនឹងឯងគឺបានដល់ការបញ្ញត្តិទៅលើកងទ័ពដំរីកងទ័ពសេះកងទ័ពទាហានអីចឹងជាដើមចឹងទៅប៉ុន្តែនៅក្នុងនឹងឯងនៅក្នុងកាយានុបស្សនាសតិប្បដ្ឋានព្រះអង្គទ្រង់តែសម្ដែងអំពីធម៌ដែលប្រជុំកើតឡើងក្នុងកាយសម្ដែងប្រពចំពោះអានាបាណសតិបពៈនឹងជាខាងដើមមិនបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងប្រពចំពោះព្រះអានាបាណសតិបពៈនឹងជាខាងដើមព្រោះជាធម៌ដែលជាប់តាក់តងនៅក្នុងកាយណាជាធម៌ដែលប្រជុំតតែងឡើងនៅក្នុងកាយហ្នឹងហើយហើយកាយយើងនឹងទៀតសោតសាធុជនទាំងឡាយ
ណាមានរូបកាយអីជាដើមគឺថាជារបស់ដែលយើងទាំងអស់គ្នាហ្នឹងហើយមិនបានជានឹកគិតទេក៏រមែងសម្គាល់នៅកាយនោះថាជារបស់ខ្លួនផងថាជារបស់ស្អាតស្អំផងណាថាជារបស់តាំងនៅយូរផងប៉ុន្តែចំពោះបុគ្គលអ្នកដែលមានបញ្ញាបានសន្សំឃើញច្បាស់អំពីរូបធម៌និងនាមធម៌ឃើញលក្ខណៈប្រែប្រួលរបស់រូបក៏រមែងនឹងឯងយល់ច្បាស់អំពីដំណើររបស់កាយនឹងឯងអញ្ចឹងបានជានៅក្នុងព្រះអភិធម្មនឹងគឺលោកចែកនៃលក្ខណាតិចតុកៈរបស់រូបណាគឺសំដៅដល់រូបផ្សេងផ្សេងរូបទាំង28នឹងឯងហ្នឹងហើយមិនសំដៅដល់តែរូបកាយមួយទេនិយាយប្រពន្ធចំពោះរូបទាំងអស់លោកចែកអំពីលក្ខណាតិចតុកៈរបស់រូបនឹងទី1គឺរូបៈអ្នកលក្ខណៈណាមានការបែកធ្លាយទៅជាលក្ខណៈពីវិកេរៈណរសੰងមានការខ្ចត់ចាយរត់រាយទៅជាកិច្ចអភិកៈតបបច្ចុប្បឋានំមានអភិកតៈធូរនេះជាអាការៈប្រកតវិញ្ញាណបច្ឋានំមានវិញ្ញាណនឹងជាហេតុចិត្តនឹងឯងនិយាយយ៉ាងនឹងពុទ្ធបរិស័ទមួយចំនួនប្រហែលជាមិនសូវជាយល់ទៅទេមិនដឹងថាស្អីទៅនឹងឯងណាហេតុចិត្តស្អីទៅណាបទឋានស្អីទៅលក្ខណៈស្អីទៅរសតាមពិតទៅព្យាយាមនៅក្នុងការស្ដាប់ណាថ្មីត្បិតតែថាយើងមិនបានជាចេះចាំអីទៅច្រើនទៅទេប៉ុន្តែអាស្រ័យការដែលសិក្សាបានច្រើនហ្នឹងគឺក៏អាស្រ័យពីបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងអញ្ចឹងស្ដាប់បន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងអញ្ចឹងទៅយូរយូរទៅក៏នឹងមានបញ្ញាចម្រើនឡើងការបើបញ្ញាចម្រើនឡើងហើយពុទ្ធបរិស័ទនឹងបានយល់នៅក្នុងសេចក្តីនោះច្បាស់ដោយខ្លួនឯងព្រោះសម្បីខ្ញុំកណៈខ្ញុំបាទក៏មិនមែនជាអ្នកជ្រាជ្រៅអីក្នុងធូររបស់ព្រះសម្មាសម្ពុទ្ធអីទៅទេប៉ិនក្រន់តែថាបានសិក្សាមកខ្លះខ្លះនឹងក៏បានយល់ខ្លះខ្លះចឹងទៅហើយការសិក្សានឹងដំបូងនឹងមិនដឹងថាស្អីបរមត្តធម៌នឹងចិត្តចេតសិករូបនឹងមិនដឹងថាសំដៅដល់ស្អីប៉ុន្តែដោយអាស្រ័យការសន្សំមានន័យថាអានហើយអានទៀតមើលហើយមើលទៀតគិតហើយគិតទៀតពិចារណាហើយពិចារណាទៀតណាលើកទី1នឹងរៀងសពិចសពិលមិនដឹងជាស្អីសោកទេហ្នឹងហើយអានលើកទី2អញ្ចឹងទៅរៀងដូចជាភ្លឺបន្តិចចឹងទៅណាតុលទី2 3ដង4 5ដងអីចឹងទៅបែរៀងក្រាន់ភ្លឺភ្លឺភ្លឺណាតែមិនជាច្បាស់អីទេនឹងក្រាន់តែថាអញ្ចឹងបែរណាទុបីយល់ក៏ដោយមិនយល់ក៏ដោយក៏សន្សំណាយើងក៏ចាំបាច់តែថាដល់ទៅការយល់នោះណាសំបីតែសត្វបជីវ500ដែលមិនស្ដាប់ទៅមិនបានយល់នៃសេចក្តីអ្វីផងក៏គង់បានជាឧបនិស្ស័យខ្លាយទៅជាភិក្ខុ500អង្គបានស្ដាប់ពធទេសនាផ្ទាល់អំពីព្រះបរមព្រះសេនាបតីសិរីបុត្រលោកសំដែងអំពី
អភិធម្មទាំង7កំពីហ្នឹងចេះចាំមុនភិក្ខុភិក្ខុដតេដោយអីដោយបានធ្វើនយោនិសោមនសិការៈនឹងឯងទោះបីថាមិនយល់អីយ៉ាងណាតែធ្វើនៅការគោរពក្នុងធម៌ស្ដាប់ដោយសេចក្តីគោរពដោយគិតថាបើសិនជាថ្ងៃនឹងមិនយល់ទេក៏ព្យាយាមសិក្សាជុំការធម៌ខ្លះនឹងពុទ្ធបរិស័ទធម៌ខ្លះដូចអនិច្ចាវតិសង្ខារាឧបតវេយធម្មណោអីជាដើមអញ្ចឹងទៅឬក៏ពាក្យថាអនិច្ចំទុក្ខំអនត្តាពាក្យនឹងជួងកាលសំបីខ្ញុំកណាក់ចម្បាតផ្ទាល់នឹងក៏ដោយហ្នឹងហើយសោតរលតែពេលហ្នឹងឯងប៉ុន្តែมันបានជាចាប់អារម្មណ៍ទេស្រាប់តែថ្ងៃមួយมันបានជាចាប់អារម្មណ៍នឹកគិតរឿងនៃសេចក្តីអំពីអនិច្ចំទុក្ខំអនត្តាហ្នឹងឲ្យវាស៊ីជ្រៅហើយដល់ទៅពេលថ្ងៃមួយស្រាប់តែលឺអ្នកដតីសោតដូចជាលឺសោតប្រសងអីសោតចឹងទៅមានគេហៅថាមានការមានចិត្តនឹងឯងចាប់ផ្លឹកក្នុងពាក្យនឹងហើយយកមកគិតសញ្ចឹងយ៉ាងម៉េចទៅដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងថាអនិច្ចាយ៉ាងម៉េចទៅដែលព្រះសម្មាសម្ពុទ្ធដែលទ្រង់តែសម្ដែងថាទុក្ខាយ៉ាងម៉េចទៅដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងថាអនត្តាតើពាក្យនីមួយនីមួយនឹងវាមានន័យយ៉ាងម៉េចហ្នឹងហើយពេលហ្នឹងដូចមានអារម្មណ៍មួយថាចាប់ផ្ដើមឆ្ងល់ចាប់ផ្ដើមឆ្ងល់ថាតើពាក្យហ្នឹងព្រះអង្គសម្ដែងសម្ដៅសេចក្ដីយ៉ាងម៉េចមិនទៀងនឹងមិនទៀងយ៉ាងម៉េចឆ្ងល់អញ្ចឹងដល់ពេលឆ្ងល់អញ្ចឹងចាប់ផ្ដើមនឹកសញ្ចឹងគិតតើមិនទៀងមិនទៀងយ៉ាងម៉េចព្រះអង្គសម្ដែងថារូបមិនទៀងហ្នឹងហើយតើរូបមិនទៀងមែនឬហ្នឹងហើយអញ្ចឹងចាប់ផ្ដើមគិតថាដោយអាស្រ័យបានសិក្សាធម៌មកផងណាកោរមេញគិតបានដោយចំណែកខ្លះខ្លះហ្នឹងហើយយល់អំពីដំណើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តាំងសម្ដែងថារូបនឹងគឺវាមិនទៀងមិនទៀងមិនទៀងយ៉ាងម៉េចគឺថាមិនទៀងថារូបនឹងគឺនិយាយអំពីដំបូងឡើយណាដំបូងឡើយដែលរូបនេះកាលនៅក្នុងគោរបស់មេដាតាំងនៅដំបូងឡើយណាតាំងនៅក្នុងគោហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តាសម្ដែងថាគឺប្រៀបឧបមាដូចជាទឹកដែលសັດរុយវាបឺតចូលទៅក្នុងមាត់របស់វានឹងបន្តិចម្ដងបន្តិចម្ដងយ៉ាងណាទឹកដែលកកើតជាជីវិតរបស់ទារកនោះក៏យ៉ាងនោះដែរនឹងបានលោកឲ្យហ្នឹងឯងលោកឲ្យឈ្មោះថាជាកាលលៈហ្នឹងឯងคล้ายជាពងទឹកនឹងនៅបានមួយសัปดาห์អញ្ចឹងទៅក៏คล้ายទៅជាអំពុតិហ្នឹងឯងអំពុតិហ្នឹងคล้ายជាទឹករំអិលសាធុជនទាំងឡាយទឹកនឹងឯងវាយូរយូរ7ថ្ងៃคล้ายទៅជាទឹករំអិលដូចជាទឹកប្រេងល្ងអញ្ចឹងលោកឧបមាបន្តមកទៀតលោកថាជាពេសិហ្នឹងឯងពេសិហ្នឹងឯងគឺคล้ายទៅជាដុំសាច់ណាមកដុំតាំងនៅក្នុងគោហ្នឹងទៅណាក្រោយមកទៀតលោកហៅថាជាខៈណៈណាព្រោះកើតនៅពោទាំង5មានក្បាល1ដៃ2ជើង2អីចឹងទៅហ្នឹងឯង7ថ្ងៃបន្ទាប់មកទៀតការរីកលូតលាស់នៃទីរក់នៅក្នុងផ្ទៃហ្នឹងឯងលោកឲ្យឈ្មោះថាជាបរិបាកៈហ្នឹងឯងគឺអាយតនៈខាងក្នុងមានភ្នែកទៅជាជំនន់ដាតកាយអីជាដើមចឹងទៅក៏រមែងកើតប្រកប
ដល់ទីរក់នៅក្នុងផ្ទៃនឹងឯងអញ្ចឹងតមក7ថ្ងៃទៀតលោកឲ្យឈ្មោះថាជាចក្ខាតិស័កនឹងឯងគឺដុំសាច់នឹងឯងចម្រើនឡើងណាលំដាប់គ្រប់វេលា30សប្តាហ៍នឹងឯងណាហៅថាបរិបាកៈនឹងឯងណារួចហើយបានចាប់ផ្ដើមដុសសក់រោមកញ្ចក់អីជាដើមអញ្ចឹងទៅតវេលាមកទៀតអញ្ចឹងទៅគឺថារូបនឹងក៏រមែងធំឡើងជាលំដាប់អញ្ចឹងទៅនឹងឯងពេលដល់ទៅពេលធំឡើងជាលំដាប់រហូតប្រសូតចាក់ផ្ទៃមកអញ្ចឹងការប្រសូតចាក់ផ្ទៃមកក៏រមែងមានការប្រែប្រួលទៅជាលំដាប់រហូតតាំងពីក្មេងណានៅកើតមកជាទារកដេកត្រាំនៅក្នុងម៉ូតក្នុងលិមួករហូតដល់ចេះដើរចេះវាចេះឈររហូតណាដល់ទៅថាចេះរត់ណាប្រែប្រួលទៅរហូតដល់ទៅថាធំណាដឹងក្តីចឹងទៅមានប្តីមានប្រពន្ធរហូតដល់ទៅចាស់ជរាកោងខ្នងរហូតដល់ទៅជាតិបៀតបៀនរហូតដល់ទៅស្លាប់ឯងចឹងទៅនឹងគឺចង់និយាយថាអំពីភាពប្រែប្រួលមិនទៀងរបស់រូបហ្នឹងឯងដល់ពេលបានសិក្សាចឹងទៅគួរចាប់ផ្ដើមភ្ញាក់អូណោះមិនទៀងគឺយ៉ាងដូច្នេះពិតមែនវត្ថុអវយវ័យទាំងអស់នៅក្នុងលោកនេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងថាមិនទៀងគឺយ៉ាងនោះមែនហ្នឹងឯងអញ្ចឹងឲ្យនិយាយថាទៀងដូចម្ដេចបានបើយើងសង្កេតមើលឲ្យជ្រៅនៃសេចក្តីរបស់ពាក្យហ្នឹងគឺយើងឃើញថាអវយវ័យវាមិនទៀងពិតមែនអញ្ចឹងតុកក្តីទូក្តីផ្ទះក្តីធ្វើដំបងថ្មីដល់ទៅពេលយូរយូរទៅក៏ចាស់ទ្រុតទ្រោមក្រំគ្រាដល់នៅការបាក់រលុះរលាយទៅនឹងព្រះអង្គសម្ដែងថានោះឯងគឺជាភាពមិនទៀងរបស់រូបនោះឯងគឺជាភាពបែកធ្លាយរបស់រូបនឹងឯងអញ្ចឹងឲ្យឃើញអំពីភាពមិនទៀងរបស់រូបនោះគឺឃើញតាមសភាពយ៉ាងហ្នឹងចុះឃើញថារូបនឹងជួយទុកតែឃើញយ៉ាងម៉េចហ្នឹងឯងរូបនឹងជួយទុកព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងថាមនីភិក្ខុទាំងឡាយទុកនេះមាន12កងហ្នឹងឯងដែលត្រូវកំណត់ដឹងទី1គឺជាទីទុកការកើតឡើងគឺជាទុកណាអញ្ចឹងយើងគប្បីគិតពិចារណាថាតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែសម្ដែងថាជាតិជាទុកនឹងជាទុកមែនឬក៏មិនមែននៃពេលណាដែលយើងពិចារណានៃសេចក្តីឲ្យជ្រៅទៅទើបយើងដឹងថាអូតាមពិតការកើតឡើងគឺជាទុកពិតមែនពីព្រោះហេតុអ្វីពីព្រោះថាការកើតឡើងនឹងឯងនៅក្នុងផ្ទៃរបស់មាតាគឺថាត្រូវទ្រាំទ្រនៅការអត់ធ្មត់គ្រប់បែបយ៉ាងទាំងអស់នៅក្នុងផ្ទៃរបស់មេដានឹងណាទូម៉ូតលិមួករបស់មេដាការបើមេដាបរិភោគនៅអាហារហិលអាហារប្រៃចឹងទៅទីរក់នឹងក៏ដោះនៅសេចក្តីក្រហល់ក្រហាយហើយមានការធុញថប់សាធុជនទាំងឡាយណានៅក្នុងផ្ទៃនឹងមិនមែនស្រួលទេបើសិនជាស្រួលមិនមែនធាក់ចេញមកខាងក្រៅទេជួនកាលធាក់ពោះម្ដាយអីចឹងទៅនឹងគឺបសរបញ្ជាក់ឲ្យឃើញថាវាធុញវាថប់នៅក្នុងផ្ទៃហ្នឹងមិនដឹងថានឹងចេញមកដូចម្ដេចបានហ្នឹងហើយបើហែកចេញមកពោះម្ដាយបានគឺថាហែកចេញពីពោះម្ដាយមករត់ដើរទៅហ្មង
នឹងបានព្រះអង្គសម្ដែងថាជាតិជាទុកនឹងគឺវិញអញ្ចឹងនឹងឯងហូចដល់ទៅពេលកើតមកហើយសាធុជនទាំងឡាយមើលកូនក្មេងខ្លះនឹងឯងក៏ត្រូវមានរោគបៀតបៀនតាំងពីក្មេងមកដូចជាពេលដែលឈឺម្ដងកូនក្មេងម្ដាយឲ្យលេបថ្នាំពិបាកនឹងឯងហើយសម្បីតកូនក្មេងពេលខ្លះកើតបោសអីចឹងទៅតាំងពីនៅកូនក្មេងនឹងមកយំអត់ស្រាអត់ស្រាងចឹងទៅម្ដាយខំប្រឹងលួងអើយលួងដល់ពេលឃើញអញ្ចឹងបានដឹងថាអូនោះដំណើរនៃជាតិដែលកើតឡើងនឹងពិតជាទុកពិតមែនហ្នឹងឯងអញ្ចឹងក៏ពិចារណាទៅតាមនៃសេចក្តីហ្នឹងទៅថាតើដំណើរដែលកើតមកជាទុកហ្នឹងវាប្រព្រឹត្តទៅយ៉ាងម៉េចទោះតែយើងរៀនឆ្ងល់សាធុជនទាំងឡាយបញ្ញាកើតឡើងអំពីការឆ្ងល់ហ្នឹងឯងឆ្ងល់ថាម៉េចបានវាអញ្ចឹងហ្នឹងតើវាមកពីណាទុកហ្នឹងវាយ៉ាងម៉េចបានជាវាណាវាទៅជាទុកអញ្ចឹងដល់ពេលយើងរៀនឆ្ងល់អញ្ចឹងទៅបញ្ញាចាប់ផ្ដើមចម្រើនណាចាប់ផ្ដើមរកហេតុរកផលថាតើយ៉ាងម៉េចបានវាកើតទុកអញ្ចឹងហើយម៉េចដែលព្រះអង្គសម្ដែងតែជាតិជាទុកនោះណាគិតរកហេតុរកផលអញ្ចឹងក៏ឃើញថាអូវាជាទុកអញ្ចឹងមែនហើយព្រះអង្គសម្ដែងមួយទៀតថាសង្ខារធัวទាំងឡាយគឺជារបស់អនត្តាមិនមែនជារបស់ខ្លួនមិនស្ថិតនៅក្នុងការបង្កប់បញ្ជារបស់ជនដតីណាមួយឡើយនឹងឯងអញ្ចឹងគិតមើលពាក្យហ្នឹងទៀតគិតថាតើពាក្យថាអនត្តាមិនមែនជារបស់ខ្លួនព្រះអង្គសម្ដែងថាកាយមិនមែនជារបស់ខ្លួនមិនបានព្រះអង្គសម្ដែងអញ្ចឹងព្រះអង្គថាបើសិនបើរបស់នោះជារបស់ខ្លួនពិតមែនណារបស់នោះគប្បីតាំងនៅក្នុងអំណាចរបស់យើងហើយអាចបជាបានថាសូមកុំឲ្យកាយនឹងឯងវាចាស់ក្រំគ្រាអីវាឈឺអីនឹងឲ្យកាយនឹងជារហូតទៅបជាសក់បានសក់នឹងវាកុំឲ្យខ្មៅអីនឹងឯងឲ្យវាអើកុំឲ្យសអីឲ្យវាខ្មៅចឹងរហូតចឹងទៅហើយព្រះអង្គសម្ដែងថាកាលណាបើសិនបើមិនតាំងនៅក្នុងការបង្កប់បញ្ជារបស់យើងចឹងឲ្យឈ្មោះថាជារបស់អនត្តាមិនមែនជារបស់យើងហើយចាប់ផ្ដើមឆ្ងល់ទៀតថាមិនមែនរបស់ខ្លួនមិនហ្នឹងដំបូងឡើយណែខ្ញុំកណ្ដាលខ្ញុំបាត់ហ្នឹងតែនឹកគិតអញ្ចឹងថាមិនមែនរបស់ខ្លួនអាមិនបើបើជាឲ្យវាដើរចង់ដើរទៅណាវាដើរតាមណែឧទាហរណ៍ថាចង់ទៅផ្សារដើរទៅផ្សារវាដើរទៅតាមគោលដៅដែលយើងចង់ចង់ផឹកទឹកហ៎ទៅដើរទៅរត់ទឹកឬឲ្យលើកកែមកផឹកហ្នឹងហើយឥឡូវចង់ទៅសេវាទៅសេអញ្ចឹងព្រះអង្គសម្ដែងថាកាយនឹងវាមិនស្ថិតក្រោមការបង្កប់បញ្ជារបស់យើងចុះហេតុអ្វីបានជាយើងអាចប្រើវាបានឲ្យតែសេឲ្យដើរឲ្យអីចឹងទៅនឹកឆ្ងល់អញ្ចឹងឯងហើយព្រះអង្គសម្ដែងអញ្ចឹងទៅព្រះអង្គសម្ដៅសេចក្តីយ៉ាងម៉េចបានជាព្រះអង្គថាកាយនឹងមិនមែនជារបស់ខ្លួនហើយមិនស្ថិតក្រោមការបង្កប់បញ្ជាថាវាបញ្ជាបានដោយចំណែកខ្លះសាធិជនទាំងឡាយដែលកម្មវិតតែងឲ្យបញ្ជាបាននឹងឯងប៉ុន្តែសេចក្តីទុកខ្លះទៀតដែលយើងត្រូវកំណត់ដឹងថាវាមិនមែនជារបស់យើងដែលយើងមិនអាចបង្កប់បញ្ជាបានដូចជាយើងឈឺដោះទុកសត្វណាឈឺបាត់ជើងណាបាត់ជើងតូចណាសត្វបើឈឺខ្លាំងណាបើសិនបើវាជារបស់យើងពិតមែនយើងក៏បីបញ្ជាថាកំតន់អាឲ្យវាចេញមកជួងកាយើងមិនចង់ឲ្យវាចេញផងស្រាប់តែវារកផ្លូវចេញមកដោយខ្លួនវា
នឹងគឺមិនស្ថិតក្រោមការបង្គាប់បញ្ជារបស់យើងហើយនឹងឯងជួងការភ្នែកតែងតែប្រព្រឹត្តអញ្ចឹងយើងអាចបញ្ជាបានទេថាកុំឲ្យវាប្រព្រឹត្តអញ្ចឹង over ចាំបាច់ប្រព្រឹត្តទៅអីភ្នែកហ្នឹងនៅ over មើលច្រង់អញ្ចឹងរហូតទៅហ្នឹងឯងថាមិនអាចបញ្ជាបានហ្នឹងឯងគាត់ណថាយើងធ្វើបិទភ្នែកអញ្ចឹងទៅណាបិទបិទដល់តែពេលបើកអញ្ចឹងទៅមើលសម្លឹងយូរគឺវាទៅតែភ្នែកអញ្ចឹងទៅតែព្រិចអញ្ចឹងអានឹងគឺថាអ្វីដែលយើងមើលទៅឃើញថាវាមិនស្ថិតក្រោមការបង្គាប់បញ្ជារបស់យើងតែមួយទៀតព្រះអង្គសម្ដែងថាកាយនឹងឯងដែលយើងមិនអាចបង្គាប់បញ្ជាបានគឺភាពចាស់ក្រមគ្រាបើសិនបើកាយនោះស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើងម្លោះមិនឈ្មោះថាអនត្តាធោទេឈ្មោះថាជានឹងឯងជាខ្លួនហើយជារបស់ខ្លួនហើយពីព្រោះយើងវាស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់យើងប៉ុន្តែរបស់អស់ទាំងនោះទោះបីជាសក់របស់យើងខ្មៅហ្នឹងហើយមិនយូរប៉ុន្មានសក់នោះក៏ប្រែប្រួលទៅជាសហើយក៏ខំលាបថ្នាំដើម្បីកែលម្អតែមិនបានទប់ទល់ឲ្យយូរទៅបានទេខ្មៅនឹងខ្មៅបានតែមួយជាតិថ្នាំទៅអស់ជាតិថ្នាំមកសដល់ដែរសំបីតែរាងកាយនឹងក៏ដោយពីក្មេងមកមានកម្លាំងនឹងឲ្យតាំងនៅតែក្មេងអញ្ចឹងរហូតទៅមិនបានអាត្រង់ដែលថាមិនឲ្យតាំងនៅបាននឹងឯងដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាមិនមែនជារបស់យើងមិនស្ថិតក្រោមការបង្គាប់បញ្ជារបស់យើងនឹងឯងចឹងក្នុងថ្ងៃនឹងក្រន់តែចង់លើកឡើងអំពីនៅរូបដែលមានលក្ខណៈនឹងឯងបែកធ្លីមានលក្ខណៈមិនទៀងជាទុកមិនមែនជារបស់ខ្លួនចឹងចង់ឲ្យពុទ្ធបរិស័ទរៀនយល់ថាតើអ្វីទៅជាអនិច្ចលក្ខណៈធម៌នឹងកាយរបស់យើងនឹងវាស្ថិតនៅក្នុងអនិច្ចលក្ខណៈធម៌ដោយប្រការដូចម្ដេចនេះពួកខ្ញុំកណៈខ្ញុំបាទក៏ធ្លាប់ឆ្ងល់ចឹងដែរធ្លាប់ឆ្ងល់ថាអ្វីមិនទៀងយ៉ាងម៉េចជាទុកនឹងជាទុកយ៉ាងម៉េចមិនមែនរបស់ខ្លួននឹងមិនមែនយ៉ាងម៉េចហើយក៏សញ្ជឹងគិតពិចារណានឹកឃើញនឹងឯងនឹកទៅតាមធម៌របស់ព្រះសម្មាសម្ពុទ្ធដែលខ្លួនធ្លាប់បានសិក្សាមកនឹងឯងអញ្ចឹងចូលរួមតែប៉ុណ្្នឹងទៅទេដើម្បីជាសតិបញ្ញាណាស្មារតីដាស់តឿនដល់ពុទ្ធបរិស័ទអ្នកគោរពប្រតិបត្តិនៅធម៌ខ្ញុំកណាខ្ញុំបាទក៏មិនមែនជាអ្នកចេះដឹងអីច្រើនទៅទេប៉ុន្តែគ្រាន់តែថាចែករំលែកបទពិសោធន៍ក៏ដូចជាការបានសិក្សាមកប៉ុណ្ណាក៏សំដែងតាមន័យសេចក្តីបានសិក្សាចេះដឹងមកប៉ុណ្ណោះអញ្ចឹងប្រសិនបើមានការលលុះខ្វះខាតដោយប្រការឯណានោះក៏សូមកណាមចាស់ព្រមទាំងពុទ្ធបរិស័ទទាំងអស់ខន្តីអភ័យអត់ទោសហើយបន្តទៅក៏សូមប្រគល់ប្រគេនណាព្រះអង្គគ្រូវិញមានការលលុះខ្វះខាតឬក៏ខ្វះសេចក្តីណាសូមអរតនីមុនបំពេញបន្ថែមទៀតសូមអរតនីមុនបាទក៏ណាសាធុកនៅញោមបានណាលើកឡើងនៅព្រះធម៌ណាបានប្រគេនដល់ព្រះករុណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទព្រោះតាមអ្វីដែលញាតិញោមបានស្ដាប់មកមិញហ្នឹងព្រោះឲ្យដឹងអំពីអនិច្ចលក្ខណៈទាំង3ណាមានអនិច្ចំទុក្ខំអនត្តាណាអនិច្ចំប្រែមកថាមិនទៀងទុក្ខំជាទុក្ខអនត្តាមិនមែនរបស់ខ្លួនណានឹងហើយញាតិញោម
នេះគឺជាសភាវៈធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់រើឃើញព្រះអង្គទ្រង់រើឃើញអំពីធម្មជាតិនេះតែងតែមានការប្រព្រឹត្តទៅក្នុងអនិច្ចលក្ខណៈទាំង3ហ្នឹងដោយអត់មានអ្នកណាម្នាក់គេចផុតបានឡើយក៏ណាអត់មានអ្នកណាម្នាក់គេចផុតបានឡើយឲ្យតែថាមានជីវិតមានការរស់នៅក្នុងភពផែនដីនេះណាគឺត្រូវតែណាគឺត្រូវតែប្រព្រឹត្តទៅក្នុងអនិច្ចលក្ខណៈទាំង3ហ្នឹងបើគេណាហើយធម៌ហ្នឹងមិនត្រឹមតែធម៌របស់មនុស្សទេហ្នឹងហើយសូម្បីតែពួកទេវតាអីហ្នឹងក៏មានការកើតណាការចាស់ការឈឺការស្លាប់យ៉ាងដែរហ្នឹងហើយព្រំអីហ្នឹងញាតិញោមហ្នឹងហើយហើយព្រះធម៌ទាំងអស់នេះហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គរកឃើញហើយក៏ព្រះអង្គរកឧបាយណាព្រះអង្គរកឧបាយថាតើមានធម៌ណាដើម្បីស្រោចស្រង់នៃសត្វលោកកុំឲ្យសត្វលោកនឹងថាប្រព្រឹត្តនៅក្នុងធម៌ទាំង3នឹងទៀតដើម្បីកុំឲ្យមាននៅការប្រព្រឹត្តទៅនៅក្នុងអនិច្ចលក្ខណៈទាំង3នឹងបើម្ល៉េះហើយក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្វែងរកនៅព្រះធម៌ណាព្រះអង្គទ្រង់សន្សំនៅបារមីបានសំនៅបារមីច្រើនជាតិដូចខ្ញុំកណាអាត្មាភាពតែងតែលើកពីមុនមកហើយដែរព្រះអង្គសំនៅបារមីរហូតដល់ជាតិចុងក្រោយហ្នឹងកើតជាកូនស្ដេចណាណាកើតជាកូនស្ដេចអញ្ចឹងទៅក៏បានចេញចាកពីតកូលហើយមកបួសណាក៏គោរពប្រណបត្តិពធរអញ្ចឹងទៅក៏បានត្រាស់ដឹងធម៌ហើយក៏បានឆ្លងផុតរួចផុតអំពីវិលវត្តសង្សារហ្នឹងបានដល់ព្រះនិព្វានដោយដល់ព្រះនិព្វានដោយរីថាអត់មានការកើតចាស់ឈឺស្លាប់អីទៅនោះទេណាអត់មានការប្រព្រឹត្តទៅក្នុងអនិច្ចលក្ខណៈទាំង3នោះទេអត់មានសេចក្តីទុក្ខស្អីអីទាំងអស់នឹងទេបើគណហើយប្រធរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់រកឃើញនឹងគឺការប្រព្រឹត្តទៅក្នុងណាសិក្ខា3ណាប្រព្រឹត្តទៅក្នុងសីលសិក្ខាសមាធិសិក្ខាបញ្ញាសិក្ខាណាប្រសិនបើពុទ្ធបរិស័ទឬក៏ប្រសង់ជាសាវករបស់ព្រះនៅមានពភៈគោរពប្រណបត្តិនៅក្នុងសិក្ខាទាំង3នេះបានពេញលេញបានបរិបូរមានន័យថាណាប្រសង់ក៏ដូចជាពុទ្ធបរិស័ទទាំងអស់នោះនឹងបានរួចចាកអំពីសិក្ខាដុកហើយគេថានឹងបានដល់ព្រះនិព្វានហើយចាំបានពរហើយសិក្ខាទាំង3នេះណាការគោរពប្រណបត្តិនៅព្រះធម៌នេះណាមានសិលសមាធិបញ្ញាសូម្បីតែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គមុននឹងទៀបចូលបរិនិព្វានក៏ព្រះអង្គនៅផ្ដាំផ្ញើភិក្ខុទាំងឡាយដែរនឹងឯងព្រះអង្គផ្ដាំផ្ញើនៅភិក្ខុទាំងឡាយឲ្យភិក្ខុទាំងឡាយនៅក្នុងព្រះពុទ្ធសាសនាហ្នឹងគឺថារៀនប្រណបត្តិចម្រើននៅក្នុងសិក្ខា3ហ្នឹងគឺមានត្រៃសិក្ខាមានសីលសិក្ខាសមាធិសិក្ខានិងបញ្ញាសិក្ខាហ្នឹងឯងគឺណា
ហើយមិនត្រឹមតែប៉ុណ្ណោះទេញាតិញោមប្រធមនេះណាមានសិលសមាធិបញ្ញានេះណាព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់មាននៅការផ្ដាំផ្ញើដល់ពួកភិក្ខុទាំងឡាយដែរព្រះអង្គផ្ដាំផ្ញើថាប្រសិនបើអ្នកទាំងឡាយអត់ពីតថាគតទៅណាដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានបញ្ជូននៅឡើយគឺមានព្រះសម្មាសម្ពុទ្ធនឹងជាគ្រូណាពុទ្ធបរិស័ទនឹងត្រូវគោរពព្រះសម្មាសម្ពុទ្ធជាគ្រូឬក៏ថាសាវករបស់ព្រះសម្មាសម្ពុទ្ធដោយមានភិក្ខុនៃសាមណេរសាមណេរីនឹងគឺត្រូវមានព្រះសម្មាសម្ពុទ្ធជាគ្រូប៉ុន្តែនៅពេលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបរិនិព្វានទៅក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គផ្ដាំផ្ញើថាអត់ពីតថាគតទៅអ្នកទាំងឡាយចូលយកប្រធមធ្វើជាគ្រូណាប្រធម84000ប្រធមខណ្ឌហ្នឹងយកមកធ្វើជាគ្រូយកមកគោរពកោតក្រែងឲ្យតំតូនដូចជាប្រពុតអញ្ចឹងឯងហើយប្រធមហ្នឹងបើយើងនិយាយអំពីប្រធមនេះសូម្បីតែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ក៏ព្រះអង្គគោរពកោតក្រែងប្រធមដែរណានៅពេលមួយមានភិក្ខុដែលមានភិក្ខុសង្ឃនឹងគឺលោកសំដែងប្រធមនៅក្នុងរោងឧបឋានសាលាអញ្ចឹងទៅលោកសំដែងជាមួយនឹងភិក្ខុឬក៏ថាផ្ដល់នៅឱវាទដល់ភិក្ខុនៃឬក៏ថាពុទ្ធបរិស័ទអីចឹងណាញាតិញោមហ្នឹងហើយពេលនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គនិមន្តមកដល់អញ្ចឹងទៅព្រះអង្គឮសំឡេងក៏ដូចជាឃើញនៃណាសាវៈរបស់ព្រះអង្គសំដែងប្រធមអញ្ចឹងព្រះអង្គអត់ទៅកាត់ចង្វាក់ព្រះអង្គអត់ទៅដើម្បីឲ្យភិក្ខុទាំងអស់នឹងមកគោរពព្រះអង្គឯងព្រោះព្រះអង្គគោរពប្រធមដែរអញ្ចឹងព្រះអង្គគង់ឈើនិមន្តឈើអញ្ចឹងរហូតដល់ភិក្ខុទាំងឡាយលោកសំដែងប្រធមប្រចាំធម៌អញ្ចឹងទៅនេះសើបញ្ជាក់ឲ្យឃើញថាប្រធមនេះគឺមានតម្លៃថ្លៃដោយមិនអាចកាត់ថ្លៃបានទេសូម្បីតែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ក៏ព្រះអង្គមានការគោរពធម៌ហើយសូម្បីតែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ណាព្រះអង្គបរិនិព្វានទៅក៏ព្រះអង្គមានការផ្ដាំផ្ញើដល់ភិក្ខុនៅក្នុងពុទ្ធសាសនាក៏ដូចជាពុទ្ធបរិស័ទនៅក្នុងពុទ្ធសាសនាឲ្យយើងប្រធមនឹងធ្វើជាគ្រូញាតិញោមយើងញាតិញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់រូបទាំងអស់គណៈត្រូវជាអ្នកឆ្លាញ់ប្រធមជាអ្នកគោរពអោនលំទោនចំពោះប្រធមចម្រើនពរគេណាដូចញោមបានលើកឡើងពីខាងដើមអញ្ចឹងបុគ្គលណាដែលគោរពនៅប្រធមដូចថាបុគ្គលនឹងរមែងគេថាសុគតិសួរនៅពេលដែលបុគ្គលនឹងទម្លាយខណ្ឌទៅកាន់ប្រលោកណាណាទោះបីជាសត្វតិដិឆានព្រោះញោមលើកពីដំបូងនិយាយពីសតិរិឆានសតិជីវអញ្ចឹងណាណាដែលមានការស្ដាប់ប្រធមហើយណាណាគោរពអោនលំទោនចំពោះប្រធមទោះបីជាអត់បានដឹងអត្តដឹងសេចក្ដីណាសតិជីវហ្នឹងក៏អត់បានដឹងអត្តដឹងសេចក្ដីប្រធមប្រធារៈឬក៏ថាប្រសងឬក៏ថាព្រះអរហន្តឬក៏ថាព្រះបច្ច័យកពួតហ្នឹងលោកសំដែងពីអីទេប៉ុន្តែណាសត្វតជីវនឹងក៏ដឹងថាអូលោកស្វាតស៊ីនៅពធពបចឹកលោកស្វាតស៊ីនៅពធអញ្ចឹងគាត់ដឹងថាស្វាតស៊ីនៅពធខ្លួនឯងពីមុនមកធ្លាប់តែ
ស្រែកធម្មតាសតិរិច្ឆានគឺតែងតែស្រែកយំហ្នឹងញេញ៉ាយេញ៉ាអញ្ចឹងទៅដូចក្នុងឡាងភ្នំអីចេះទៀតឮសំឡេងខ្ទរអីចឹងទៅប៉ុន្តែនៅពេលដែលដឹងថាមានប្រធរនៅក្នុងការស្វាតឈីនៅក្នុងឡាងភ្នំហ្នឹងក៏នាំគ្នាស្ងាត់ឈឹងស្ងាត់ឈឹងញាតិញោមអត់យំអត់អីទេណាដល់ពេលមានចេតនានៃការគោរពប្រធរស្ដាប់ប្រធរចឹងសតិរិច្ឆានហ្នឹងពេលដែលស្លាប់ឬក៏ថាអស់ជីវិតនៃកំណើតសតិរិច្ឆានហ្នឹងក៏បានទៅកើតនៅក្នុងសុគតិសុទេវលោកកើតជាទេវបុត្រចំណោទជាទេវបុត្រ500នាក់ដែលជាសត្វជីវហ្នឹងបាទសើបញ្ជាក់ឬក៏ថាចង់បញ្ជាក់ថាចង់បញ្ជាក់ថាការគោរពចំពោះប្រធររមែងបានផលចឹងណាដោយអំណាចនៃចេតនាល្អសិក្ដីបរិសុទ្ធនៅក្នុងចិត្តដែលយើងមានសិក្ដីរីករាយសោមនស្សមានបេតិបាមកជាចំពោះប្រធរចំអើពរអានេះយើងនិយាយអំពីសត្វតិរិច្ឆានផងហើយជួសតម្រាំតែយើងជាមនុស្សយើងជាមនុស្សយើងកលែងខ្លះប្រធរកលែងខ្លះប្រធារៈឬក៏ថាប្រធម្មាចារ្យក៏ដូចជាធម្មកថាលោកនិយាយជាភាសាខ្មែររបស់យើងអញ្ចឹងសម្រាប់យើងជាមនុស្សយើងបានដឹងអត្តដឹងសេចក្តីដឹងន័យទាំងអស់ហ្នឹងគឺមិនដឹងជាឧត្តមឧត្តមមិនដឹងជាប្រសើរប៉ុណ្ណាទេញាតិញោមកណាអញ្ចឹងបានថាតែយើងបានដឹងអំពីអត្តដឹងអំពីន័យសេចក្តីនៃពធដែលធម្មកថាលោកសំដែងបញ្យលអប្រមណែនាំយើងយកនៅពធហ្នឹងយកទៅគោរពបតិបត្តិយកនៅចម្រើនយកទៅធ្វើអប្រមជីវិតប្រចាំថ្ងៃគឺរមែងបាននៅប្រយោជន៍ដ៏ធំនៅក្នុងពេលបច្ចុប្បន្ននេះផងកាលណាបានប្រយោជន៍ដ៏ធំនៅក្នុងពេលបច្ចុប្បន្ននេះផងហើយបើយើងនិយាយអំពីយើងថាមនុស្សយើងធម្មតាកើតមកតែស្លាប់ហើយនៅពេលដែលស្លាប់ទៅដោយអំណាចដែលយើងសិក្សាពធត្រើត្រង់ពធបដិវត្តនៅពធពធរមែងត្រើត្រង់យើងហើយយើងនឹងរមែងទៅកើតនៅក្នុងសុគតិសុទេវលោកដោយអំណាចនេះថាការបដិបត្តិនៅពធហ្នឹងចាំបានពោដូច្នេះញាតិញោមពុទ្ធបរិស័ទគ្រប់រូបដែលយើងមានឱកាសបានកើតមកក្នុងអត្តភាពជាមនុស្សនេះហើយយើងមានភពសំដាងខ្លាំងណាស់អញ្ចឹងយើងត្រូវចេះក្តោបឱកាសនៃយើងបានកើតមកជាមនុស្សនេះហើយយើងត្រូវសិក្សាពធយើងត្រូវក្រាបជញ្ជក់យកនៅពធណាយើងត្រូវបដិបត្តិនៅក្នុងប្រធរឲ្យមាននៅក្នុងដំណើរជីវិតរបស់យើងដែលនឹងធ្វើឲ្យជីវិតរបស់យើងនឹងមានភាពថ្លៃថ្លាដងឧត្តមទាំងពេលបច្ចុប្បន្នផងនិងទាំងពេលប្រលោកនេះផងបងក៏ណាស់ញាតិញោមព្រោះយើងគិតមើលសតិរិច្ឆានបុគ្គលដែលបានកើតនៅក្នុងកំណើតតិរិច្ឆានមិនមែនអត់មានទេញាតិញោមសតិរិច្ឆានយើងឃើញសពថ្ងៃគោកបីសេះមាន់ទាតំស្អីផ្សេងផ្សេងសត្វតូចសត្វធំសត្វជើង4សត្វជើង2សត្វអត់ជើងសត្វស្លាបអីហ្នឹងអាហ្នឹងគេហៅសតិរិច្ឆានហើយសតិរិច្ឆានហ្នឹងក៏មានចិត្តមានវិញ្ញាណអីដូចយើងចេះឈឺចេះខ្លាចចេះតក់ស្លុតអីចឹងដែរឃើញហ៎សួរថាតើគាត់មានសំណាងដូចយើងដែរអត់មួយថ្ងៃមួយថ្ងៃពួកគាត់មានតែសេចក្តីផិតភ័យតក់ស្លុតអំពីអន្តរាយផ្សេងផ្សេងដែលទាំងត្រូវគេបៀតបៀនពួកគាត់ណា
ខ្ញុំបានពោអញ្ចឹងគឺមានតែសេចក្តីផាត់ភ័យតក់ស្លុតពីមួយថ្ងៃទៅមួយថ្ងៃឃើញទេការកើតនៅក្នុងកំណើតតិរិឆានបែបនេះគឺរងទុក្ខវេទនាសតិរិឆានណាស៊ីខ្ទុះស៊ីឈាមស៊ីលីមូអីចឹងទៅវាទៅជារឿងដែលថាពួកគាត់ទទួលនៅកម្មដែលគាត់បានសាងណានឹងយើងនិយាយពីរឿងសតិរិឆានអញ្ចឹងចង់បញ្ជាក់ឲ្យឃើញថាសតិរិឆានមិនមានសំណាងអីដូចយើងដែលបានកើតមកកំណើតជាមនុស្សឯងអញ្ចឹងកំណើតរបស់យើងជាមនុស្សនេះគឺយើងមានសំណាងជាងសតិរិឆានតែទៀតហើយនៅក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គមិនមែនសំដែងតែមានសតិរិឆានសំបីតែពពួកប្រេតក៏មានដែរបើនរោប្រេតហើយណានរោប្រេតនឹងក៏មានដែរដែលទទួលសោយនៅអំពើកម្មរបស់ខ្លួនដែលធ្លាប់សាងជាអកុសលពីមុនមកចាំបានបងគាត់ណែចង់បញ្ជាក់ថាដែលយើងបានកើតមកក្នុងកំណើតជាមនុស្សគឺជាបុណ្យគឺជាភ័ព្វសំណាងអញ្ចឹងគឺយើងត្រូវសាងអីដែលល្អល្អគ្រប់ប្រណិប័តនៅព្រះធម៌ដើម្បីបន្តនៅដំណើរនៃជីវិតល្អរបស់យើងតទៅមុខទាំងជាតិនេះទាំងជាតិបច្ចុប្បន្នរហូតដល់ព្រះនិព្វានណាញាតិញោមសូមចូលរួមប៉ុណ្ណេះញាតិញោមណាដោយសារតែម៉ោងពេលនៃកម្មវិធីយើងបានឈានចូលមកដល់ទីបញ្ចប់ហើយដូចជានៅក្នុងរយៈពេលយប់នេះខ្ញុំគណៈអាត្មាភាពនិងញោមឆេងវាងលើកឡើងនៅប្រធមពាក់ព័ន្ធជាមួយនឹងភាពមិនអនិច្ចំទុក្ខំអនត្តាណាមិនទៀងជាទុក្ខមិនមានខ្លឹមសារការប្រព្រឹត្តការរស់នៅជីវិតរបស់មនុស្សសត្វនឹងបងដែលប្រព្រឹត្តទៅយ៉ាងណាយ៉ាងណានៅក្នុងប្រធាននៅក្នុងវិទ្យាត្រីយុបនេះក៏សូមបញ្ចប់នៅក្នុងកម្មវិធីមានប្រមាណប៉ុណ្ណេះមុនបញ្ចប់នៅក្នុងកម្មវិធីខ្ញុំគណៈអាត្មាភាពសូមខន្តីអភ័យទោសរាល់កំហុសឆ្គងអស់ដែលកើតឡើងអំពីការសម្ដែងប្រធានក៏ដូចជាការលើកយកនៅពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់សម្ដែងទៅហើយក្រែងគប់ជូនជាមានការលើកលួសខ្វះខាតដោយត្រង់ចំណុចឯណានេះមួយដោយអចេតនាក៏សូមព្រះករុណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទខន្តីអភ័យទោសដល់អង្គខ្ញុំគណៈអាត្មាភាពណាក៏ដូចជាញោមឆេងវាងផងយ៉ាងទៀតសូមលោកបងកុសលដែលកើតឡើងអំពីធម្មទាននេះឧទ្ទិសប្រគេនដល់ព្រះសពអង្គគ្រូព្រះធម្មវិបស្សនាសម្ពុទ្ធគេតុធម្មោប្រសពបតមេចាគ្រប់ព្រះអង្គដែលបានអនិច្ចធម៌ទៅហើយសូមប្រសពទាំងអស់នោះទៅទួត្រៃអោអនុមោទិរិធម្មនកុសលដែលកើតឡើងអំពីធម្មទានសូមប្រគេនមនកុសលដល់ព្រះអង្គគ្រូគ្រប់ព្រះអង្គព្រះធារានុធារៈគ្រប់ព្រះអង្គគណៈចៃជួនមនកុសលញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គណៈសូមឲ្យបានសម្រេចបុណ្យកុសលស្មើស្មើនឹងខ្ញុំគណៈធម្មភាពកុំបីអខានឡើយគណៈរិសាតែម៉ោងពេលនៃកម្មវិធីបានឈានចូលមកដល់ទីបញ្ចប់ហើយគណៈពេលនេះវត្តមានខ្ញុំគណៈធម្មភាពព្រះធម្មចារ្យនៅប៉ុណ្ណាញោមឆេងវាងសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលាមនុស្សឲ្យសត្វគ្រប់នេះទឹកដោះគោខាប់ថៃ81ដុល្លារកាហ្វេចំនួន60គីឡូ300ដុល្លារអង្ករ2បាវ70ដុល្លារក្រណាត់ស50ដុំ125ដុល្លារថ្នាំពេទ្យ100ដុល្លារ